កិត្តិយសទី1អនុញ្ញាតសូមសំឡេងតែដែរខ្លាំងខ្លាំងទាំងអស់គ្នាមួយមើលស្គាល់រស់ស្នេហ៍នៃគ្រាស្រឡាញ់ស្រឡាញ់ស្រឡាញ់ចិនត្រីចង់ចាញ់ជាឆ្លើយស្រីលះបងគ្មានសល់អ្វីឡើយពេលព្រមថ្នាក់ថ្នមគេកាយបងជាខ្នើយដួងចិត្តស្គាល់រស់ស្នេហ៍នៃគ្រាបងថ្នមបងថ្នមបងថ្នមរួមលំបីបងអើមរិនទូផែនដីផ្ទៃមេឃងំងិនក៏នៅមានពុនលើចិនតែប្រដិនចេញពីណែស្រីបាទសូមសម្លេងស្វាគមន៍ទាំងអស់គ្នាមានសួរស្រីពេជ្រសុខសប្បាយអត់ចាសុខសប្បាយបងបងតាពីសុខសប្បាយអត់ចាសុខសប្បាយកម្មវិធីឆែឆារាល់សប្តាហ៍សប្បាយរហូតកម្រមានអ្នកចូលមកកំសត់ក៏កំសត់ក៏ទុកមួយឡែកសិនដែរអរគុណច្រើនចាមិនដែរម៉ៃគ្នាដូចយើងយូរដែរហើយចាយូរដែរបងធ្លាប់ចូលរួមកម្មវិធីឆែឆាបានប្រហែលដងដែរចូលរួមកម្មវិធីឆែឆាដូចជាវគ្គដំបូងចាឥឡូវដូចជាអូកម្មវិធីយើង3 4ឆ្នាំហើយណា4ឆ្នាំហើយបាទអរគុណហើយថ្ងៃនេះចូលរួមកម្មវិធីអាចសង្ឃឹមយកឈ្នះទេមើលទៅចាសង្ឃឹម50% 50%ចាលឺលូថាអត់ចេះបទចម្រៀងច្រើនតែបទចម្រៀងច្រើនមិញគ្រាន់បើជាងបានត្រូវហើយព្រោះទៀតអត់ទេបងអរគុណចូលសិល្បៈ7ឆ្នាំអត់ដែរច្រៀងឯងលើកទី1សម្រាប់នាងខ្ញុំបើមានការខុសឆ្គងអីសូមអភ័យទោសផងអូអីទេប៉ុណ្ណឹងហាក់មានថែមទៀតអាចបង្កើនអាជីពមួយទៀតបានអរគុណចាជូនពរចាអរគុណបងអរគុណចាឲ្យទៅកាន់ទីកន្លែងបែនអរគុណបាទសម្រាប់ប្រិយមិត្តទូរទស្សនិកជនបានជួបនៅវត្តមានតារាកិត្តិយសទី1រួចហើយជាបន្តសូមសម្លេងស្វាគមន៍ជូនដល់តារាកិត្តិយសទី2ជួបនឹងអូនម្ដងច្រើនខែកូនលងបងខានបានជួបស្រីពើទឹកភ្នែកសោការំពឹងអ្នកណាអីលើបងចាំមើលផ្លូវបាត់សូនភ្លេចពាក្យសន្យាបាទសូមសម្លេងស្វាគមន៍ជូនដល់លោក Andy ជំរាបសួរបាទជំរាបសួរបាទជំរាបសួរបាទចាសុខសប្បាយទេបាទសុខសប្បាយបាទឮថាទំដឹកដៃនរណាគេមកពីស្រុកក្រៅនេះបាទដឹកដៃសិពេចមែនអត់ទេទីទៀតមកដល់ហើយសូមលាក់មួយសិនហ្នឹងហើយអូដឹកដៃគ្នាតាំងពីស្រុកក្រៅឥឡូវចូលរួមក្នុងកម្មវិធីឆែឆាទៀតបាទមានពីរកម្មវិធីដែលគាត់រួមជាមួយនឹងខ្ញុំបាទនៅក្នុងស្ថានីយ៍ទទួលបាយ័ចាចាបងយ៉ាងម៉េចដែរទៅខាងប្រទេសអូស្ត្រាលីឯបារាំងទៅប្រទេសបារាំងបារាំងចាចាមិនដែរបងនៅខាងមានអារម្មណ៍ថាសប្បាយចិត្តថាបងបានបងប្អូននៅប្រទេសបារាំងបាទតែងតែគ្រប់គ្រងមិនថាតែបងប្អូននៅប្រទេសបារាំងនិយាយទៅគឺប្រទេសដែលខ្ញុំបានទៅគឺបានទទួលភាពកក់ក្ដៅពីគាត់គ្រប់គ្នាតែម្ដងបាទចាចាចាបងមានកម្រងចេញទៅទៀតមែនទេឮថាចិត្តចេញទៅទៀតហើយមានកម្រងតែមិនទាន់ប្រកាសប្រកាសបាទបងប្អូននៅស្រុកបារាំងច្រើនទេបងបាទច្រើនគឺបងប្អូនខ្មែរយើងនៅបារាំងគឺច្រើនមែនតើរត់ណាដែលបងទៅនៅបារាំងនៅបារាំងការចូលរួមច្រើនខ្ញុំបានសម្ដែងតែ3សូទេគឺនៅលីយ៉ុងហើយជាមួយនឹងប៉ារីសប៉ារីសមានលេងដល់ទៅ2សូតែបារាការសម្ដែងពួកយើងគឺសិតតែជោគជ័យទាំងអស់បាទឥឡូវចេះបារាំងអីខ្លះហើយទៅដល់បារាំងចេះតែប្រហែលម៉ាត់ហ្នឹងសបងសបងអីគេសបងចាំផ្លេចអីគេសបងសបងសបងបានន័យថាដូចជាល្អឬក៏ជាយល់ព្រមអីចឹងណាហ្នឹងហើយ Merci អីចឹងទៅ Merci អរគុណបាទ Merci អរគុណហ្នឹងហើយ Merci beaucoup បាទ ចិត្តប៉ុណ្្នឹងឯង ទៀត តែប៉ុណ្្នឹងក្រៅពីហ្នឹងជុំបារាំងចេះនិយាយខ្មែរអស់ហើយហ្នឹង អូខេហើយសម្រាប់ការចូលរួមថ្ងៃនេះអាចយកជ័យជំនះសង្ឃឹមប្រហែល200ដែរមើលទៅបាទសង្ឃឹម70%ព្រោះអីខាងដៃគូខ្ញុំក៏មិនធម្មតាណាមហោរីស្អីស្អីគឺចិត្តទាំងអស់បាទខ្លាំងដែរបាទ បាទសិពេចអើយ70%ទៅរួចអត់ទេយើង អញហើយ អូខេឥឡូវនេះយើងមានតែពាក្យជូនពរទេសម្រាប់រាកយុសូមឲ្យទទួលបានជោគជ័យសូមសម្លេងស្វាគមន៍មួយទៀត ចាទៅកាន់ទីកន្លែងបានហ្មង អរគុណណាស់ឥឡូវនេះយើងបានស្គាល់នៅតារាកិត្តិយសចំនួន2រូបហើយដោយតែកញ្ញារកបានជម្រាបជូនអញ្ចឹងបាទមានដៃគូម្នាក់ទៀតដែលលោក Andy បានដឹកដៃមកពីប្រទេសបារាំងឥឡូវចូលលេងហ្គេមជាមួយគ្នាវិញម្ដងចាសូមសម្លេងទឹកដៃជូនដល់តារាកិត្តិយសទី3ចង់ផ្ទះវៃចង់តែងទៅមើលបងញញឹមចូលចិត្តស្លាប់មើលពេលដែលបងរត់ទុកបែបបងស្វាយគឺតែសង្ហាតាក់ទាញចិនតាអ្នកឲ្យលួចស្លាញ់បងមិនដឹងចាប់ដល់ពីពេលណាដឹងទៀមថាអូនមិនទៅសុខឡំហើយពេលដែលឃើញបងញញឹមបងអស់ចាណាស់ដឹងទេអត់ធ្វើឲ្យអូនសប្បាយទោះជាមិននៅក្បែរកាយក៏អារម្មណ៍ល្អសុំខំថាមិនប្រកាន់បើពេលឆ្លងថ្ងៃថ្ងៃព្រោះតែចង់ឲ្យបងដឹងថាអូនស្រឡាញ់ I like your smile ចង់ឲ្យបងដឹងណាស់ថាអូនមានស្នេហា I like your smile ចង់ឲ្យបងដឹងណាស់ថាអូនមានស្នេហា I like your smile បាទសូមសម្លេងស្វាគមន៍ជូនដល់កញ្ញាស៊ូវីសាអរគុណជម្រាបសួរចាមិញនេះបើសិនជាមានក្រុមរំប្រហែលជាអត់ឈប់ទេរំដល់ចប់មកបងដល់ចប់បាទសប្បាយណាស់មែនតើហើយដឹកដឹកដៃគ្នាមកពីប្រទេសបារាំងមែនទេអូដៃគ្នាមកហ្មងអូឥឡូវមកចូលរួមក្នុងកម្មវិធីហើយអាចយកឈ្នះលើបង Andy បានអត់មើលទៅសង្ឃឹមប្រហែលជាលើសគាត់តិចមិញគាត់8ហ៎ចិត្តឥឡូវខ្ញុំយក8 8ចាមូលហេតុអីមិនយក8ចង់និយាយថាមើលស្រាលគាត់មែនឥឡូវនេះមែនទេបងបង Andy ខ្ញុំនៅមួយគាត់មួយរយៈពេលហ្នឹងខ្ញុំដឹងគាត់ចេះតបច្រើនណាស់បាទអូលេងសើចមិនបានវិសាក៏មិនណយដែរតារាចម្រៀងប៉ុន្តែតារាចម្រៀងមិនប្រកាសចេះគ្រប់បទទេណាបងដូចគ្នាអញ្ចឹងហ្នឹងហើយអូខេតែទោះបីយ៉ាងណាក៏សង្ឃឹមថាវិសានឹងព្យាយាមរកជ័យជំនះបាទពីដៃគូរបស់យើងទាំងពីរទៀតផងដែរចាសូមសម្លេងស្វាគមន៍ជូនដល់កញ្ញាវិសាមួយទៀតមកបាទចាឲ្យទៅកាន់ទីកន្លែងបានចាអរគុណអរគុណឥឡូវនេះសម្រាប់វត្តមានតារាកិត្តិយសទាំង3រូបគឺបានត្រៀមលក្ខណៈរួចរាល់អស់ហើយសម្រាប់ការប្រកួតនៅវគ្គក្រោយក្នុងការប្រឡងចុចប៊ូតុងច្រៀងជាមួយនឹងទស្សនិកជនចាពីកម្មវិធីនៅពេលនេះសូមពេលអនុញ្ញាតសម្រាប់បន្តិចសិនទៅលើតារាកិត្តិយសទី1មុនគេស្រីពេជ្រចាសូមអញ្ជើញសូមសម្លេងស្វាគមន៍ទាំងអស់គ្នាបាទឥឡូវនេះស្រីពេជ្រមានទូនាទីមួយ easy easy រើសដៃគូមកប្រកួតច្រៀងជាមួយក្នុងចំណោមបងប្អូននៅខាងមុខណាសមាជិកសូមលើកដៃពេញចិត្តមួយណាស្អីស្អាតអាវត្រួយចេកអាវត្រួយចេកស្វាគមន៍មួយទៀតបងចាជំរាបសួរបាទជំរាបសួរពីចម្ងាយអញ្ជើញមានឈ្មោះអីដែរអូនឈ្មោះឆេងបងចាឆេងបងចាពណ៌តិចមកខាងមុខតិចពណ៌អាវលេចលេចទៅលឿងឲ្យបៃតងអូគេរើសគ្នាត្រូវនេះលឿងមួយត្រួយចេកចាអូខេហើយនៅម្ដុំណាដែរនៅច្បារអំពៅបងអូអ្នកម្ដុំច្បារអំពៅចាអីមកមើលបានឆ្ងាយដែរតាចាមកនេះចង់និយាយថាឆ្លៀតចូលមកមើលកម្មវិធីឆែកឆាយមានភាគកិច្ចនៅម្ដុំនេះឬក៏មិនដែរមកមើលដែរបងអូចាអូខេអាចសង្ឃឹមរកបន្ទុកបានច្រើនណាស់ពីសិពេជ្រខំតិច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 អូខេឥឡូវនេះបាទតិចឬច្រើនយើងចាំមើលជាក់ស្ដែងអស់គ្នាតាមរយៈបទជំនាញ6បទដែលពុយនឹងត្រៀមផ្ដល់ជូននៅពេលបន្តិចទៀតនេះចាសូមជឿមកកាន់ទីកន្លែងអនុក្នុងនោះសម្រាប់វិញ្ញាសារបស់យើងគឺតារាកិត្តិយសរួមទាំងបងស្រីបងស្រីអាចញ៉ាំបាននៅទឹកផ្លែឈើ Freshie ឬក៏ភេសជ្ជៈបើកម្លាំងបាកាចាសូមជម្រាបថាបើសិនជាអត់ចេះតិចកុំចុចឲ្យសោះណាប្រយ័ត្នខាតចាអរគុណបទចម្រៀងទី1ត្រៀមហើយកុំខទៅលេងវត្តសបាយនឹងគេម៉ែអើយកុំខទៅលេងវត្តសបាយនឹងគេអរសាទរឥឡូវនេះបងប្អូនស្រីរកបានមកបន្ទុកហើយចាសុពេជ្រគេខំ បោះប្រយងខែចូលឆ្នាំខែចូលឆ្នាំប៉ុណ្្នឹងហ្នឹង អរគុណច្រើនចាយើងបានផ្ដល់បន្ទុកមកបន្ទុកនេះជូនសម្រាប់អូនស្រីសួរឈ្មោះម្ដងទៀតអូនឈ្មោះ ឈ្មោះឆេងបង ឆេងអូខេត្រៀម ត្រៀមបទចម្រៀងទី2 បីជារៀងរអាក់រអួលមិនក្តីក៏ប៉ុន្តែអាចទៅរួចចាត្រូវច្រើនចាអរគុណបាទម្នាក់មកបន្ទុកហើយ ម្នាក់មកបន្ទុកហើយចាតទៅបទចម្រៀងទី3 ដល់កន្លែងអារ៉ាពីយ៉ាវិញបងប្អូនទូទូពងឲ្យច្រៀងតាមយើងកាត់បាត់ អរគុណច្រើនបានពីបន្ទុកឲ្យស្រពេចចាជាបន្តទៀតបទចម្រៀងទី4 គេចេះតែគ្នាគេ3 4នាក់ បាត់ហ្នឹងគេចេះតែ3នាក់ហ្នឹង គេចេះតែ3នាក់គ្នាគេនោះទេ ចាអរគុណច្រើនបាត់នេះអត់មានអ្នកណាគេយកបន្ទុកបានទេបទចម្រៀងទី5 បាទត្រៀមឆេងបាទសិពេច ទៅត្រីទៅត្រីជុំភ័ក្រ ចុច អូនខំស្រឡាញ់ប្រុងបងអូនខំស្រឡាញ់ប្រុងបងមានគេញ៉ៃញងអូនខំថយចេញថយចេញថយចេញពេលខ្ញុំស្រេងស្រេង អូខេបានមកឃ្លីហើយចូលវើងទី2នៅតែរលឹមស្រេចស្រេចហ្នឹង ទៀតនៅតែរលឹមហ្នឹង ហ្នឹងហើយហេមើលងាយបានអាលឹមស្រេចស្រេចហ្នឹងលិចលិចផ្លូវពេញភូមិ អរគុណច្រើនចាបាន3បន្ទូចេះទៅបានហើយណា បាទចេះទៅ អរគុណច្រើនចេះបន្តទៀតបទចម្រៀងទី6 ចុងក្រោយណាឆេងផង ឆ្ងល់លួចសួរទៅខ្យល់គ្មានអ្នកណាឆ្លើយបានដឹងត្រឹមពេលនេះមានមនុស្សពិសេសម្នាក់ក្បែរប្រានប្រកែកមិនបានថានេះជារឿងនិស័យនិស័យជាអ្វីជារឿងពិបាកនឹងបកស្រាយដឹងត្រឹមរីករាយពេលយើងនៅក្បែរគ្នាទោះនៅក្នុងលោកនេះមានមនុស្សពិសេសឥតគណនាប៉ុន្តែក្តីស្នេហាគឺត្រូវការតែម្នាក់ប៉ុណ្ណោះ អវសាទរ អត់ហ៊ានអត់ហ៊ានកាត់ទេចា បាទទុកឲ្យ ដូចចេតនាចា អរគុណចាឥឡូវនេះសម្រាប់6បទគេទាំងពីរចាសេពេចយកបាន3ពិន្ទុរីឯបងស្រីឆេងគឺយកបាន2ពិន្ទុបាទមានមួយបទដែលគាត់អត់ច្រៀងអត់បានចាអរគុណមានន័យជម្រាបលាពីទស្សនិកជនដែរអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលឲ្យខ្ញុំមកលេងនៅកម្មវិធីនេះអរគុណបងទាំងពីរបងចាប្រិញ្ចិត្តមួយណាបាទឥឡូវចង់ញ៉ាំភេសជ្ជៈមួយណាសួរទៅញ៉ាំ Freshie ទឹកផ្លែឈើ Freshie ចាដាក់មកក្រេបមើលមិនដែរសេពេចមួយណាដែរខ្ញុំសូមបាកាអូខេមិនដែររសជាតិមិនដែរឆ្ងាញ់ចាអរគុណច្រើនណាស់ជួបគ្នាបាទជួបគ្នានៅឱកាសក្រោយញ៉ាំតិចពេចកេងស្អប់កអរគុណច្រើនសូមជើញចាបាទបើកម្លាំងទុកវគ្គក្រោយបន្ថែមទៀតណា3ពិន្ទុនឹងកំតណាអបាទប្រិមិត្តទូរទស្សនិកជនជាទីគោរពគូទី1បានបញ្ចប់ហើយជាបន្តសូមសម្លេងស្វាគមន៍ជូនដល់តារាកយុទ្ធទី2បាទឥឡូវជំរឿបងអេនឌីវិញអាចរកពិន្ទុលើសស្អីពេចឬក៏ក្រោមស្អីពេចចាអញ្ចឹងបងប្អូននៅខាងក្រោមចាសូមអញ្ជើញលើកដៃទាំងអស់គ្នាដើម្បីឲ្យគាត់ដឹងថាតើអ្នកណាដែលអាចចាឡើងលេងជាមួយគាត់បានបាទសូមសួរអ្នកណាអត់សូវចេះច្រៀងអើបងប្អូនយើងណាអត់សូវចេះច្រៀងលើកដៃបាទទាំងអស់អូអត់សូវចេះច្រៀងទាំងអស់បាទសូមយកបងអូនស្រីវាអាវពណ៌ខ្មៅបាទសូមសម្លេងស្វាគមន៍ដល់គ្នាបាទចាជំរាបសួរបាទសូមជើញមកខាងនេះចាបាទជាដំបូងសូមអនុញ្ញាតណែនាំខ្លួនឈ្មោះដែរខ្ញុំឈ្មោះរាំងសីបងរាំងសីយរាំងសីស្អាតមែនតើចានៅសិក្សាឬក៏ធ្វើការខ្ញុំរៀនចប់ហើយរៀនចប់ហើយចាផ្នែកទី12អូចប់ថ្នាក់ទី12ហើយអត់អត់មានកម្រងចង់ចូលរៀនមហាវិទ្យាល័យទេចាចាអត់តាន់ផងប្រហែលឆ្នាំក្រោយបងអូប្រហែលជាសម្រាប់មួយឆ្នាំសិនណាចាហើយថ្ងៃនេះឡើងលេងកម្មវិធីឆែកឆាមកទៅសង្ឃឹមហ៎សង្ឃឹមបង100% 100% អាយ៉ាប៉ះចំយកអត់ចេះខ្លាំងនិយាយថាគុំថាសម្រាប់មួយឆ្នាំនោះដេកហាត់បត់ចម្រៀងហ្មងសង្ស័យដែរអរគុណច្រើនចាអញ្ចឹងជូនពរ100%នេះឲ្យយកទឹកប្រាក់ពីកម្មវិធីឆែកឆាបានច្រើនចាអូខេឥឡូវសូមជួយមកកាន់ទីកន្លែងពីព្រោះថាមុនហ្នឹងអឺកញ្ញាវីសាក៏បាននិយាយថាបងអេនឌីចេះបត់ចម្រៀងមិនណយបាទអញ្ចឹងបងស្រីនេះសង្ឃឹម100%ឥឡូវយើងខ្លាំងប៉ះខ្លាំងហើយអរគុណច្រើនត្រៀមបត់ចម្រៀងទី1អូអាយអើយអស្រីណូអូណាណូអាយអើយអស្រីណូណូអាយអើយអស្រីណូអូណាណូអាយអើយអស្រីណូបងសូមជាកងធ្នមជាគូតើចិនស្រីណូយល់ព្រមអឬទេបងសូមជាកងធ្នមជាគូតើចិនស្រីណូនាងគិតឲ្យយ៉ាងណាអបអរសាទរមិនសើចអត់ទេវគ្គទី1តើចិត្តស្រីណូយល់ព្រមឬទេតែប៉ុន្យ៉ាងណាអរគុណច្រើនចាបានមួយបន្ទុហើយជាបន្តទៀតបទចម្រៀងទី2 បាទរាំងសីចុចដែរប៉ុន្តែបានត្រឹមតែស្ញែង ចេះតែប៉ុណ្្នឹងម៉ាក់ដឹងម៉ាក់វាយម៉ាក់ដឹងម៉ាក់វាយឲ្យគេវិញនឹងអត់ដឹងទេណែកន្លែងម៉ាក់ដឹងម៉ាក់វាយមិញងាកមើលនីគីមីណាតទៀតណានីគីមីណាទៀតនីគីមីណាតចាំដូរឈ្មោះពីកាលទេបាទអីដូចណាកុំនិយាយចឹងនីគីមីណាតគេមានបានធានាតាគៀអូខេឥឡូវនេះគឺណាបងអូនស្រីមិញគឺថាអត់រកបន្ទុកបានទេផ្ទុយទៅវិញបន្ទុកឲ្យបង ND បានមួយទៀតអស់បាទចាំបង ND បាន2ចាអរគុណជាបន្តទៀតបទចម្រៀងទី3 សាដោយអត់សង្សារទៅណាមកណាជួយស្វាតែឲ្យតែគេតែងងជារឿងខំប្លែកក្នុងចាចាឥឡូវមានត្រឹមតែឈ្មោះសូមចូលរួមតាមស្ដាយបាទគេថាទទួលប្រយោងមិនបានពេញ 100% ទេទោះបីនៅខាងក្រោយនេះចេះមកចប់នេះប៉ុន្តែក៏ស្ដាប់អត់ទាន់ចាអញ្ចឹងត្រូវកាត់បងមកបន្ទុវិញសល់តាមមកបន្ទុទេអត់មួយទេអញ្ចឹងនៅមានទឹកមាត់លេបនៅឡើយទេចាត្រៀមបទចម្រៀងទី4 ទៀតទៅណាបាត់ហើយដៃបងធ្លាប់អូនដបអូនគេងកើយសូយនឹងហើយកើឆាប់ឆាំវិលមកអូនហើយកុំភ្លេចពីសន្យាតាមความស្នេហាតាមប្រពន្ធលោកតាមធ្វើបានវ័យក្រៅពីឲ្យអូនវិលមកសូមទៅលងរននឹមបាយភ្នែកខំទៅអបអរសាទរចាបានមកបន្ទុទៀតមកពីបន្ទុវិញចាបាទយ៉ាងស្អីនៅឯណាខំប្រឹងទៅសល់2បទទៀតបទចម្រៀងទី5ស៊ូស៊ូចាំពេលដឹងថាបងស្មោះចំពោះស្នេហ៍ហេតុអ្វីប្រែជាស្មោះដដែលត្រូវបងបំភ្លៃគ្មានហេតុផលបងតែងសងឃើញអូនគ្មានតម្លៃទុំលងរូបស្អីក្តាំងប្រាប់បងស្រជាស្ដាប់ឮតន់ថ្លង់ភ្នែកទាំងគូឃើញទង្វើក្រុមយ៉ាងតែពីការបែងដងបែដងដែលបងតាបំពៀនទាំងចិត្តអូននៅស្មងបាទបងសាទរចាបានម៉ែនបានមួយបាទខំទៀងស្ដាប់ទៅគ្រប់ដល់គ្នាជាងអត់ទៅលឺឥឡូវយើងសល់បទចម្រៀងចុងក្រោយមួយបទទៀតបទចម្រៀងទី6ត្រៀម1 2 3 បាទមិនបងនេះខំសល់បានបាន2បាន2ឥឡូវដល់1វិញសល់1ទីបំផុតអ្នកទាំងពីររកបាន1ស្មើអរគុណច្រើនចាអរគុណអឺឈ្មោះអីគេចាចន្ទ្រាឈ្មោះរាំងសីរាំងសីចារាំងសីចន្ទ្រាខុសគ្នាខុសគ្នាមិនដីចាមានពាក្យពេចន៍អីដែរមុននឹងជម្រាបលាសូមជើញបាទចាខ្ញុំអរគុណដល់ទូទស្សន៍បាយ័នដែលបានហៅនាងខ្ញុំឡើងមកចាតែមកលេងសមត្ថភាពចាសង្ឃឹម 100% បានមួយមែន 100% អូខេឥឡូវពេញចិត្តភេសជ្ជៈមួយណាទាំងពីរហ្នឹងបាទទឹកផ្លែឈើ Pressy បង Andy បាទសូមបាកាបាកាបាទសូមបើកម្លាំងដាក់មកឈីបមកដាក់មកឈីបបាទសម្រាប់បងប្អូនអរគ្នាដែលកំពុងតាមដានទស្សនានៅគេអដ្ឋាននឹងបានជួបនៅការប្រកួតមួយវគ្គទៀតបាទអរគុណសម្រាប់បងប្អូនស្រីផងដែរជួបគ្នាកាក្រៅទៀតបង Andy អាចសម្រាប់បាទអរគុណច្រើនឥឡូវនេះគឺណាគូទី2បានបញ្ចប់ហើយបង Andy រកបានតែមួយពិន្ទុតែប៉ុណ្ណោះបាទគឺថាផ្លាត់ស្នៀតអស់2បទ កុំមិនស្មើមួយសេពេចបាត់ ចាជាបន្តទៀតជួបជាមួយនឹងគូចុងក្រោយគឺកញ្ញាសួវិសាសូមជើញ បាទកញ្ញាវីសាក៏មានតួនាទីមួយខ្លីដូចដូចគេដូចឯងដែររើសដៃគូម្នាក់ដើម្បីច្រៀងជាមួយ ចាអរគុណច្រើនឥឡូវនេះសូមជ្រើសរើសដៃគូមួយទៅថាតើពេញចិត្តមួយណា បាទបងប្អូនយើងណាស្មារតីសូមលើកដៃ អឺបងប្រុសនៅលើ ចាសូមជើញ ហ្នឹងហើយ អរសូមសម្លេងស្វាគមន៍បងប្អូនគ្នា លេខពាក់សភាពចឹងប្រហែលជាគាត់មិនសូវមានពេលស្ដាប់ចម្រៀងគាត់ធ្វើការ អាចជួនកាលគាត់ស្លៀកពាក់ដើម្បីបន្លំយើងណា តាមត្រូវដែរ ដឹងអីថាបាទបងអេនឌីមិញគាត់ចេះច្រើនប៉ុន្តែគាត់ទើបកចម្រៀងតិចណាបាទសូមជំរាបសួរ សូមជើញ បាទសូមជើញខាងនេះសិនបាទជាដំបូងសូមណែនាំខ្លួន មានឈ្មោះអ្វីដែរភិរមចាសង្ឃឹមមួយភាគរយដែរឡើងលេងវគ្គនេះទៀត100%ទៀត 70% 70%បាត់ពីដើមវាបាត់យុវវ័យចេះមួយណាច្រើនជាង បាក់ផែគ្នា បាក់ផែគ្នា អីទៅដាក់មីក្រូឲ្យចិត្តទៅថៃ តិចទៀតទៅពេលច្រៀង ដែរតែសារច្រៀងក្រៅហេដែរ ឈរទៅមើលគេ អូចូលមើលគេ ចាអញ្ចឹងនៅពេលដែលច្រៀងសូមដាក់មីក្រូឲ្យជិតតិចដើម្បីបានឮសលេងច្បាស់ខ្លាចបន្លំ បាទអូខេឥឡូវត្រៀមមកចូលមកកាន់ទីកន្លែង ជួយផងជួយខ្ញុំផង បាទចាំមើលណាជួយណាទេចាំមើលអូខេឥឡូវមុននឹងប្រកួតសូមឲ្យអ្នកទាំងពីរបើកម្លាំងតិចសិនរវាងទឹកទឹកទាំងពីរបាទបាទទឹកផ្លែជូរ Freshie ចា អញ្ចឹងយក Freshie អូខេអាចដាក់មកគ្រីបសើមបំពេញកឲ្យហើយមុននឹងធ្វើការប្រកួតទឹកដមសម្លេងរបស់យើងកាន់តែពីរោះ ចាជួនកាលទៅអាចដាក់ទៅមានកម្លាំងព្រឺបត់អីក៏នឹកឃើញដែរណា បាទទឹកផ្លែឈើ Freshie អញ្ចឹងមកបាត់ការស្រេកទឹកបាទហើយបាកាសបើកម្លាំងភ្លាមភ្លាមតែម្ដងអូខេបើកម្លាំងរួចរាល់អស់ហើយបទចម្រៀងទី1 ឆ្នាំអូន16 សូមស្រឡាញ់សូមស្រឡាញ់ គ្មានព្រួយឡើយណាហាហាហាជីវិតដល់កាចង់ក្រិនក្រអូបសាឡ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 ា អូសាទរ ហេមិនជួយមិនជួយបន្តគេទៀត អូមិនច្រៀងចង់លើសតង មិននិយាយថាម៉េចជួយដាក់មីក្រូទីមើល តចូលអត់តន់មិញ ចូលអត់តន់អូខេ ចាំជួយបន្តមិញគាត់ជួយបន្តយើងណា វគ្គនេះជួយតន់ណាត្រៀមបទចម្រៀងទី2 អូខ្ញុំដៃជូនស្រីមានបំណងចង់ដូរយកអ្វីពីអូរបងគិតថាវាសាមសំសម្រាប់បើមានស្ងួនតែអូនបែបប្រកែកមិនតត អាយ៉ា ជូនស្រីមានបំណងចង់បដូរយកអ្វីពីអូ ចាអបអរសាទរ អត់អីមួយយ៉ាងដែរតែរុំជាងមុខគេដូចគោរពទង់ជាតិ បាទម្នាក់មកបន្ទុ ភ័យហ៎ភ័យខ្លាំងហ៎ អត់ខ្លាំងទេដែលឡើងកម្មវិធីចឹងចឹង ដាក់លើក្រុម ហ្នឹងដែលឡើងក្នុងកម្មវិធីចឹងចឹងទៅមានអារម្មណ៍មួយភ័យភ័យដែរ ចង់មិនលើកដៃលើកលើកចង់ឡើង អរគុណច្រើនចាបាទម្នាក់មកបន្ទុហើយជាបន្តទៀតបទចម្រៀងទី3 ចង់បដោយ ពុនទីសៀងហើយហើយទៅសុំតាមចង់ប្រលំក៏ខ្ញុំមិនចាំងមើលទាំងខ្ញុំចាំរងអួលចាំតែអួលទៅរបាឆ្នាំងចាំងខ្ញុំបាយកៅទាំងទៅមិនឲ្យចាញ់ជ្រូងចូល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 បងមិនដឹងអីបងតដូចភ័យទាំងក្នុងថាបាយលើពូងទាំងទាំងសងទាំងបងបានទៅបាយគុំជ្រូង ខ្លាអ៊ុកអ៊ុកចាំចាំផ្លាប់ទឹកបាត់ដៃវល់វល់ច្បាស់តែកន្លែងអ៊ូកមួយអាកន្លែងគេចេះទៅរៀងលឺទៅឥឡូវសុំគោកម្ដងទៀតមិនស្ដាប់ប្រវត្តិបានម្ដងទៀតមើលបាទឲ្យប្រពន្ធស៊ីសៀងឲ្យស្រីនាងស៊ីដល់សុកឲ្យតែប្រលប់ខ្ញុំនេះមិនចេះនៅផ្ទះឲ្យចេះទៅអួលចេះតែមកចូលលើទៅអួលទៅបាឆ្នាំងចេះតែចូលចេះតែអួលអូយលឿនពេកបាទពេលដែរគណៈកម្មការវិនិច្ឆ័យបាទអត់ទេបន្លំច្រើនបាទអញ្ចឹងសូមចូលរួមសោកស្ដាយចាអរគុណច្រើនអញ្ចឹងបន្ទុកនេះត្រូវដកមកបន្ទុកវិញចាត្រៀមបទចម្រៀងចាទី4 ថៃមកដល់កន្លែងនឹងសើចចង់ទាំងខាងជាងយូរហ្នឹងតាមពិតបាទនិយាយទៅមកនេះទាំងបាទទាំងអស់គ្នានៅលើឆាកអត់គ្រប់80ទេតែបើកញ្ញាវីសាអាចគ្រប់បាញ់រហូតអូខេអញ្ចឹងសូមចូលរួមអបអរសាទរបានដែរចាអរគុណអត់ចូលដកវិញអញ្ចឹងណាអរគុណច្រើនចាជាបន្តទៀតបទចម្រៀងទី5ទី5បទហ្នឹងសង្ឃឹមមកយកបានណារាល់តែឃើញកាលណាខ្ញុំជាប់មេត្តាក៏ខ្ញុំបាននៅអាល័យសំដីសំដីស្រីផ្អែមសំដីស្រីលុកប្រចាំចិត្តតើគូព្រេងណាស់ណាមានស្ដាប់ខ្ញុំមានឬទេពេលនៅទុំនេះជឿទៅហើយក្រោយប្រាប់ខ្ញុំផងបើតែខ្លួនអមមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយអរគុណច្រើនអបអរសាទរចង់ជាងជំនួសហើយមិញបាទចង់ជាងជំនួសដែរហ្នឹងអរគុណច្រើនបាទមួយនេះគីមីណាហ្នឹងឆំជាងគេជាងគេក្បែរបាទដល់ទៅឃើញកាលណាអរគុណចាអរគុណច្រើនឥឡូវយើងនៅសល់មួយបទចុងក្រោយទៀតអញ្ចឹងបងប្រុសទទួលបានមកបន្ទូហើយសង្ឃឹមថាយកអាចមកបន្ទូទៀតត្រៀមបទចម្រៀងទី6តែពីដើមតាមខ្ញុំដើរខ្ញុំមើលចំទូមកប្រឡំសុំស្នេហ៍ជួបគេកណ្ដាលផ្លូវស្រីពៅសុំឆ្លើយថាទេទេទេទួងសុំមាននៅម៉ែហើយនៅរាល់ថ្ងៃអរសាទរចាអរគុណអត់ទេមានអារម្មណ៍បត់មិញហ្នឹងភ្លេងស្ដាប់មកបត់ដល់ចិត្តចិត្តជាងមិនដល់ចិត្តកន្លែងជាងមិនយើងដឹងមែនទេបើភ្លេងដបងវាពិបាកស្ដាប់តិចចាបាទអរគុណអូខេអរគុណច្រើនហើយមុននឹងជម្រាបលាមានពាក្យពេចន៍អ្វីដែរសូមអញ្ជើញខ្ញុំសូមអរគុណដល់ស្ថានីយ៍ប៉ុស្តិ៍បាយ័នដែលបានមានកម្មវិធីលេងសប្បាយៗនេះហើយបានអញ្ជើញខ្ញុំមកឲ្យបានមកលេងទីនេះហើយក៏សូមអរគុណដល់បងប្អូនដែលបានទស្សនាហើយនឹងជួយជាកម្លាំងចិត្តអរគុណហើយអរគុណពិធីករទាំងពីរដែរអរគុណច្រើនជូនពរស្នាល្អផងដែរបាទអរគុណអាចយកចាវីសាទទួលបាន2បន្ទុកអាចទៅកាន់ទីកន្លែងបានចាអ្នកដែលបន្ទុកតិចជាងគេគឺតារាកិត្តិយសទី1ទី2ទី2ចាសម្រាប់វគ្គនេះគឺជាបន្ទុកបណ្ដោះអាសន្នតែប៉ុណ្ណោះនៅវគ្គក្រោយប្រិមិត្តទូរទស្សនិកជននឹងបានឃើញនៅការប្រកួតលើវិញ្ញាសាមួយទៀតដើម្បីយើងស្វែងរកអ្នកដែលឈ្នះប្រចាំសប្តាហ៍ពីកម្មវិធីសំពេសម្រាប់មួយផ្លែតសិន មិនថាសិពេចទេខ្លាចវីសានោះគឺថាសំបីតាចាអមេរិកក៏ទៅរួចដែរចាអរគុណច្រើនឥឡូវនេះឃើញថាលោកជប៉ុនគឺថាមិនឲ្យសល់ស្លាកស្នាមមិនឲ្យសល់កំពេចកំទីទេចាសូមសរសើររសជាតិយ៉ាងម៉េចដែរបាទឆ្ងាញ់ហើយចង់និយាយថាលើកទី1សម្រាប់ខ្ញុំហ្នឹងចាខ្ញុំធ្លាប់តែលើកគេនិយាយតែដល់ពេលញ៉ាំអានឹងឆ្ងាញ់មែនឆ្ងាញ់ហើយញ៉ាំមួយស្រាបៀរកម្ពុជាមានរសជាតិមិនដែររសជាតិបាទអាហ្នឹងដូចជាស៊ីមួយគ្នាខ្ញុំសឹងតែសុំមួយចានទៅក្រោមនេះអរគុណច្រើនអូមើលវត្តគេលោទៅវត្តម៉ូតូវីសាវិញចង់ដឹងថាតើរសជាតិនឹងយ៉ាងម៉េចដែរសម្រាប់វីសាអូយបងនិយាយទៅបងប្អូនមើលមកថាមិនខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំខ្លាចខ្លាំងមែនទែនតែរសជាតិវាអត់មានអីអត់មានល្វីងអត់មានអីទេមែនទេអត់អីផងគ្រាន់យើងខ្លាចអាកតុយវាអាកន្លែងអាកន្លែងកន្លែងហ្នឹងគេកាត់ចោលទៅអាកន្លែងកតុយវាហូមហូមហ៎ពេញហូមហូមពិនិត្យឃើញរោមទៀតលោកពេញហូមសុទ្ធតែហូមឡើងភ្នែកអីក៏ zoom ដល់ថ្នាក់ហ្នឹងអរគុណច្រើនតែខ្លាចមើលអីឃើញអត់ទេបងគឺសត្វហ្នឹងខ្ញុំខ្លាចបំផុតហើយនោះមិនហូមគេឃើញហូមនេះបងខ្ញុំហូមច្រើនណាស់ចាអរគុណច្រើនឥឡូវនេះសម្រាប់តារាកិត្តិយសចាកញ្ញាវិសាគឺញ៉ាំបាន2ប៉ុន្តែ2នឹងអត់គ្រប់លក្ខណៈទេអញ្ចឹងយើងអាចកាត់ថាសោឲ្យតែមួយទេរីឯលោកជប៉ុនបានប៉ុន្មានមិនបានមួយបាទលោកជប៉ុនចាប់ផ្ដើមមកតកៅមួយតមកចាអមេរិក2ទៀត3ចាអរគុណអញ្ចឹងសូមជម្រាបផងដែរថាវិសាញ៉ាំចាដំរីបាន2ប៉ុន្តែអត់គ្រប់លក្ខខណ្ឌរបស់យើងយើងឲ្យតែមួយបន្ទូទេសម្រាប់លោកជប៉ុនបានមួយហើយតកៅដួង ទៅបើឆាគាត់អត់ដឹងគាត់ដាក់តកៅហ៎វីសាអត់ហ៊ានតកៅអញ្ចឹងចំណេញគេនិយាយចំណេញតែពិតចង់ញ៉ាំសោះហ្នឹងណាអញ្ចឹងស្គាល់ដូចជាទាំងពីរអញ្ចឹងយើងសម្រេចថាបានតែមួយបន្ទូទេសម្រាប់វីសាបាទអរគុណច្រើនអញ្ចឹងសង្គមណាជូនពរជួបគ្នានៅឱកាសក្រោយជូនពរស្នាងល្អចាអរគុណច្រើនជម្រាបលាចាអរគុណវីសាទៅកាន់ទីកន្លែងបានអរគុណច្រើនឥឡូវនេះគឺថាគូទី2បាទកញ្ញាវីសារកបានតែមួយបន្ទូតែប៉ុណ្ណោះសម្រាប់សប្តាហ៍នេះមិនសូវមានអ្នកហ៊ានញ៉ាំប្រហែលទេតែយើងនេះរងចាំបាទលោក Andy ម្នាក់ទៀតគឺថាបន្ទុកមានតែមួយត្រូវព្យាយាមរកបន្ទុកឲ្យបានច្រើនដើម្បីឈ្នះនៅក្នុងសប្តាហ៍នេះបានរហូតដល់4ទៅ5ទើបអាចឈ្នះបានជាបន្តសូមជើញតារាកិត្តិយសទី2ចាអរគុណចាឥឡូវនេះសម្រាប់តារាកិត្តិយសទី2គឺបានមកដល់ហើយរួមជាមួយដៃគូបុរសដូចគ្នាមានឈ្មោះអ្វីដែរឈ្មោះ Jake បងឈ្មោះ Jake អូ Jake Mr. Jake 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 ជើញមកពីប្រទេសណាដែរប្រទេសកម្ពុជាចឹងស្គាល់លក់លីហាលយើងនេះចឹងស្គាល់តកៅដួងហើយនឹងខ្ចាត់អ្វីទេស្គាល់ធ្លាប់ញ៉ាំទេអត់ដែរលើកទី1ទេលើកទី1ចាអញ្ចឹងមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបានចូលរួមនៅក្នុងកម្មវិធីនេះអត់អីផងធម្មតាអារម្មណ៍ធម្មតាចាធម្មតាចុះលោក Andy វិញបាទបើតកៅដួងធ្លាប់ញ៉ាំតែមិនមែននៅអញ្ចឹងទេណាបាទគឺគាត់នៅស្ងៀមដល់ពេលរស់រវើកអញ្ចឹងអត់ទាន់ដឹងថាយ៉ាងម៉េចដែរចាឥឡូវអ្នកទាំងពីរសុទ្ធសឹងតែចាលើកទី1សម្រាប់ញ៉ាំនៅតកៅដួងដែលនៅរស់ហើយនឹងខ្ចាដំរីខ្ចាដំរីធ្លាប់ញ៉ាំទេបងអត់សោះអត់ចាលើកទី1ទាំងអស់គ្នាត្រៀមបើសិនជាពេញចិត្តចាទឹកផ្លែឈើភេសជ្ជៈមួយណាអាចញ៉ាំបានចាត្រៀម1 2 3ចាប់ផ្ដើមបាទឥឡូវគេដល់លោក Andy សម្រាប់ចិត្តថាយកយោអត់បាទបាទលោក Andy ហាក់បីដូចជាមិនខ្លាចទេដាក់ទៅហូបបានធម្មតាបាទអូនប្រុសដូចគ្នាដូរទៅចាមរីវិញបាទសង្ស័យតែបន្ទុកអាចយោងឈ្នះសិពេចបានហ្នឹងមកទៅបើគាត់ហ៊ានលឿនយ៉ាងនេះបាទអូនប្រុសក៏អត់ខ្លាចដូចគ្នាបាទគិតតែពីកាយញុកកាយញុកហើយអូហូបាទបាទជួយជាតិអស់សិនណាជួយជាតិអស់សិនបាទទាំងតាគៀបទាំងអីទាំងតាគៀបទាំងអីឲ្យអស់អស់អត់ទេអត់តទេទាំងតាគៀបទាំងអីកាពីអស់បាទមិញលោកជប៉ុនគាត់ហូបទាំងអស់លឿនទៅទាំងអស់ទៀតនោះបាទអូខេតោះឥឡូវបន្តតកៅអាយ៉ាទៅទៀតហើយតកៅលឿនមែនតើតកៅមួយទៀតអូនបាទហើយបីដូចជាអត់មានញញើទេបាទម៉ោងរបស់យើងគិតតែវិថយទៅបាទបន្ទុកឥឡូវចាប់ដើមចិត្តវ៉ាសិពេចបានលើហើយលឿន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 អស់មកហើយអស់មកហើយលឿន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 ញ៉ាំទៅមួយទៀតទៅមួយទៀតលឿន 10 8 7 6 5 4 3 2 1 0 ចាអរគុណច្រើនឥឡូវនេះអ្នកទាំងពីរឃើញថាធ្វើបានល្អមែនតែនដៃគូទាំងសងខាងមើលទៅអត់មានខ្លាចទេមានរសជាតិទាំងណាញ៉ាំហើយមិនដែរបងអេនឌីបាទមានអារម្មណ៍ថាតកៅស្រួលញ៉ាំជាងចាឆ្ងាញ់ទៀតវាឆ្ងាញ់ទៀតវាមានខ្ទិះបាទចាសម្រាប់បងប្រុសមិនដែរវីសាហើយនឹងសិពេចឃើញបងអេនឌីញ៉ាំឆ្ងាញ់អញ្ចឹងចង់សាកម្ដុំហ៎អត់សាយបងអឺអត់ទេអត់សាយហើយបងប្រុសវិញមានអារម្មណ៍មិនដែរធម្មតាឆ្ងាញ់ធម្មតារហូតបន្តិចធម្មតារហូតចាពេលញ៉ាំបន្តិចធម្មតាទៅពេលញ៉ាំឲ្យមើលទៅគាត់សប្បាយចិត្តហ្មងណាសប្បាយអរគុណច្រើនមុននឹងជម្រាបលាពីបងប្អូនមានពាក្យពេចន៍អ្វីដែរខ្ញុំអរគុណស្ថានីយ៍ទូទៅបវយន្តដែលបានផ្ដល់ឱកាសខ្ញុំបានចូលលេងល្បែងនៅក្នុងកម្មវិធីឆាត់ឆាចាអរគុណច្រើនជួបគ្នានៅក្នុងឱកាសក្រោយទៀតចាអរគុណដែលបានចូលរួមក្នុងកម្មវិធីបងអេនឌីចាអាចទៅកាន់ទីកន្លែងបានបាទអរគុណច្រើនអរគុណបាទឥឡូវនេះគឺណាការញ៉ាំរបស់លោកអេនឌីមិញនេះគឺមានសត្វខ្យាដំរីចំនួន2ដង្កូវចំនួន6ចាអញ្ចឹងទទួលបាន8ពិន្ទុបាទចុះបូកនឹងពិន្ទុ1កាលពីវគ្គមុនគឺបាន9ពិន្ទុអូសាទរអរគុណច្រើនអញ្ចឹងយើងបានរកឃើញអ្នកដែលត្រូវចាក់ចេញពីកម្មវិធីសូមជើញតារាកិត្តិយសទី1និងទី3ចាសូមជើញបាទតើពិតគាត់ចាញ់ដោយសារនឹងវគ្គញ៉ាំនេះទេបាទប៉ុន្តែអត់គាត់អត់ហ៊ានបើទឹកមុននោះគឺថាគ្រប់គ្នាគឺថាមិនញើទេបាទអរគុណច្រើនដាក់ខ្វប់ចង់បញ្ជាក់ថាយ៉ាត់ស្ដាយក្រោយយ៉ាត់ស្ដាយក្រោយអត់ស្គាល់រសជាតិទេខ្ទិះខ្ទិះដូងខ្ទិះអើយដូងនេះនៅក្នុងដូងណានិស័យអត់និស័យទទួលយកអត់បាននិយាយទៅសំបីតែមើលគាត់ហ៊ានមើលដែរបងអូខេអរគុណចឹងមានពាក្យពេចន៍អ្វីមុននឹងជម្រាបលាពីបងប្អូនបាទសូមជឿចាអរគុណនាងខ្ញុំសូមអរគុណដល់ស្ថានីយ៍ទទួលបាយ័នដែលបានចេញរូបនាងខ្ញុំចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះចាហើយក៏អរគុណបងចាអរគុណដល់បងចាសូមជូនពរឲ្យស្ថានីយ៍ទទួលបាយ័នកាន់តែដំណើរការទៅល្អចាអរគុណបងដែលបានតាមដានទស្សនានៅទីនេះផ្ទាល់បងប្អូនយើងនៅទីនេះចាជួយគាំទ្រចាអរគុណអរគុណច្រើន វីសាបាទចាសម្រាប់នាងខ្ញុំក៏សូមអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលតែងតែផ្ដល់កិត្តិយសសម្រាប់នាងខ្ញុំគ្រប់កម្មវិធីចាហើយអរគុណទៅដល់បងអ្នករៀបកម្មវិធីដែលបានដាក់តកៅដាក់ចានរំរីឲ្យខ្ញុំស្គាល់រសជាតិហើយអរគុណមែនទែនចំពោះការគាំទ្រពីពុកម៉ែបងប្អូនទាំងអស់ដែលតែងគាំទ្រជាមួយកម្មវិធីទូរទស្សន៍បាយ័នអរគុណបងទាំងពីរអរគុណបងកាមេរ៉ាចាអរគុណដូចគ្នាណាសម្រាប់កញ្ញាវីសាដែលបានចំណាយពេលចូលរួមចាអរគុណបងក្រុមការងារទាំងអស់គ្នាផងចាអរគុណអរគុណដល់សិពេចដូចគ្នាបាទបងអេនឌីបងផ្លាក់រង្វាន់ឲ្យបានច្រើនណាបាទកុំភ្លេចបើកបានច្រើនជួបគ្នាថ្ងៃហ្នឹងចាអរគុណច្រើនណាជួបគ្នានៅក្នុងឱកាសក្រោយទៀតជូនពរស្នេហ៍ដល់ទាំងពីរនាក់អរគុណបាទសម្រាប់វគ្គជាបន្តទៀតប្រិយមិត្តទូរទស្សនិកជននឹងបានឃើញនៅការបើកស្លាកពីលោកអេនឌីតើតើអាចរកទឹកប្រាក់បានច្រើនដែរឬទេសូមអញ្ជើញទស្សនាវគ្គជាបន្ត 500,000រហូតដល់1លានរៀលតើតារាកិត្តិយសដែលឈ្នះនៅក្នុងសប្តាហ៍នេះអាចយកទៅប្រាក់ត្រឡប់ទៅផ្ទះបានឬក៏អត់បាទនៅក្នុងនេះយើងមាន10ប្រអប់គឺប្រអប់ទី1ទី2ទី3រហូតដល់ប្រអប់ទី10ពេញចិត្តប្រអប់មួយណាជូនពរឲ្យឈ្នះបងឬថាលើកមុនឈ្នះបានលុយលើកមុនបើកបាន1លានតែបើកលេខអត់បានអូឥឡូវសូមជូនពរឲ្យបងបាទរកថវិកាបានច្រើនបាទសូមយកប្រអប់លើទី7បាទទី7សូមជើញប្រអប់ទី7ឥឡូវយើងមកមើលប្រអប់ទី1មានទឹកប្រាក់ចំនួន 60,000រៀលប្រអប់ទី2 650,000រៀលប្រអប់ទី3 950,000រៀលប្រអប់ទី4 70ប្រាក់ចាសំទោស550,000រៀលប្រអប់ទី5 750,000ប្រអប់ទី6 1លានរៀលនៅចិត្តគ្នាហើយប្រអប់ទី8 90,000រៀលប្រអប់ទី9 70,000រៀលប្រអប់ទី10 850,000រៀលបាទអញ្ចឹងទឹកប្រាក់ដែលលោក MD រើបានគឺមានចំនួន 800,000រៀលបាទសូមជូនពរឲ្យរើបានលេខធំណាលេខ 8បាទលេខ8គាត់លើលេខ8ខ្ញុំជន់ញ៉ាំអត់8បាទ OK សូមជូនពរឲ្យទទួលបាននៅថ ចា វិកា សង្ឃឹមច្រើនមែនតើ បាទ ចា ចឹងជា ជូនពរ ជៀសតលេខ9លេខ10ទេអញ្ចឹង ចា សិតតលុយហ៎ ចា បាទ អរគុណយើងក៏មានអ្នកចូលរួមឧបត្ថម្ភយ៉ាងច្រើនពីកម្មវិធីឆែកឆាចាក៏សូមជម្រាបផងដែរថាយើងមានអ្នកចូលរួមឧបត្ថម្ភនៅក្នុងកម្មវិធីដែលមានដូចជាស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបរិយពេកហួរធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យទឹកផ្លែឈើ Freshly ចម្រាញ់ចេញពីផ្លែឈើស្រស់100%ភេសជ្ជៈពៅកម្លាំងបាកាសកម្មវិធីឆែកឆា BTV News និងសានីទូទុបាយ័ន ពេញចិត្តម្ចាស់ឧបត្ថម្ភមួយណា បាទសូមយកទឹកផ្លែឈើ Freshly បាទ ទឹកផ្លែឈើ Freshly ចម្រាញ់ចេញពីផ្លែឈើស្រស់ស្រស់100% បាទ បាទឥឡូវយើងក៏លេខទៅមើលប្រអប់ផ្សេងទៀតតើមានលេខប៉ុន្មានខ្លះផ្ដើមពីម្ចាស់ឧបត្ថម្ភធំរបស់យើងគឺស្រាបៀរកម្ពុជា លេខ1 ម្ចាស់ឧបត្ថម្ភធំរបស់យើងជាបន្តបូរីពេញហួត លេខ10បាទ លេខ10ចេញមួយហើយនៅសល់លេខ9 ចាលេខ ភេសជ្ជៈបើកម្លាំងបាកាកម្មវិធី ឆាឆាឆា ស្ថានីយ៍ទូរទស្សន៍ BTV News 8អូយនៅលេខ9ហើយនិងលេខ8 ស្ថានីយ៍ទូរទស្សន៍បាយ័នអាយ៉ា អឺ ស្រាបៀរកម្ពុជាអូ នៅសល់លេខ8បើសិនជាចេញលេខ8បងនឹងបានទឹកប្រាក់សរុបទាំងអស់ប៉ុន្តែបើបានប្រអប់ដែលបងជ្រើសរើសលេខ8គឺបែងចែកជា2ទឹកប្រាក់ចា បរិយពេញហួតធ្វើជីវិតធ្វើឲ្យជីវិតលោកអ្នកកាន់តែមានន័យ លេខ8អើយ ក្នុងចំណោមពីរប្រអប់នេះគឺមានមួយជាលេខតូច មួយទៀត និងមានមួយជាលេខ ពាក់កណ្ដាល 8ទឹកប្រាក់បែងចែកជា2 និយាយទៅទឹកប្រាក់អត់គឺអត់មានទេមានតែបានពាក់កណ្ដាលហើយនិងទឹកប្រាក់ពេញចាអញ្ចឹងសង្ឃឹមថានៅក្នុងចា បានពេញ អ្នកឧបត្ថម្ភទឹកផ្លែឈើ Freshly គឺលេខតិច បាទលេខ ចា ទូច មិនមែនជាលេខ8 1 2 3អបអរសាទរ ចាសូមជើញចាទទួលបានទឹកប្រាក់ចំនួន80ម៉ឺនរៀលពីកម្មវិធីឆែកឆាចា បាទលើកមុនមួយលានអត់បានឥឡូវនេះតស៊ូ80ម៉ឺនបានណា បានចា អរគុណច្រើនមុនជម្រាបលាមានពាក្យពេចន៍អ្វីដែរសូមអញ្ជើញ បាទជាចុងក្រោយបាទសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍បាយ័នដែលតែងតែផ្ដល់កិត្តិយសក្នុងកម្មវិធីឆាឆាឆាហ្គេមបាទសូមរំអឺនិយាយថាថ្ងៃនេះគឺរំភើបចិត្តជាទីបំផុតតាំងពីលេងហ្គេមមកគឺមិនដែលបានទទួលរង្វាន់បីតិចឬក៏ច្រើនបាទនេះគឺជាលើកទី1របស់ខ្ញុំបាទបាទ ហេងហេងឆ្នាំថ្មី បាទ ចាអរគុណច្រើនអរគុណដល់បងដែលបានជួយចូលរួមនៅក្នុងកម្មវិធីជួបគ្នានៅក្នុងឱកាសក្រោយទៀតក៏ជួបពរសំណាងល្អ អរគុណបងប្អូនទាំងពីរផងដែរបាទ អរគុណច្រើនបាទមុននឹងជម្រាបលាសូមផ្ដាំផ្ញើដល់មិត្តមិត្តយុវវ័យក៏ដូចជាប្រជាពលរដ្ឋកម្ពុជារបស់យើងទាំងអស់គ្នាសូមជិះឲ្យឆ្ងាយពីគ្រឿងញៀនត្រូវឆ្លើយថាទេចំពោះគ្រឿងញៀន គ្រប់ច្បាប់ចរាចរណ៍គឺគោរពអាយុជីវិតខ្លួនឯងនិងជីវិតអ្នកដទៃថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍នេះខ្ញុំសូមថ្លែងអំណរគុណចាដល់ហាងលក់សម្លៀកបំពាក់ Girl និងអរគុណដល់ Label Center សម្រាប់ពេលនេះយើងខ្ញុំទាំងអស់គ្នារួមទាំងក្រុមការងារទាំងអស់ក្នុងកម្មវិធីឆាឆាឆាសូមលំអរកាយគោរពលាសន្យាជួបគ្នានៅសប្តាហ៍ក្រោយបាយបាយ